ឥឡូវខដំឡូងបារាំងយើងបានឆ្អិនរួចរាល់ហើយហើយអ្នកភ្លួយយើងក៏ចេញមកដែរនេះគឺជាម្ហូបកូនស្រីគាត់កំងមិនទេកូនឆ្ងាញ់ឆ្ងាញ់ញ៉ាំដំឡូងបារាំងថែមមកដុំទៀតមើលដំឡូងបារាំងមានជាតិអត់មើលទៅអាយ៉ាត់កូនចឹងកុំឲ្យខាត់ពេលពុកម៉ែបងប្អូនយូរយើងមកមើលវិធីធ្វើរបស់គ្នាគឺថាវិធីធ្វើងាយងាយទេណាពុកម៉ែបងប្អូនយើងដោយសារអីគឺធីរីអាម្ហូបបបបអត់ចេះធ្វើទេពុកម៉ែបងប្អូនចេះធ្វើតាណាស្រួលស្រួលយើងដាក់ឆ្នាំងឡើងយើងបើកភ្លើងហើយយើងចាក់ខ្លាញ់ចូលបន្តិចបន្ទាប់ពីខ្លាញ់ខ្លាញ់យើងក្តៅហើយគឺធីរីដាក់សាច់ជ្រូកចូលហើយសាច់ជ្រូកធីរីហាន់ប្រកែស្ដើងស្ដើងណាពុកម៉ែបងប្អូនយើងយើងធ្វើការលីងសាច់ជ្រូកនេះឲ្យឆ្អិនបន្តិចសិនបន្ទាប់ពីយើងឃើញថាសាច់ជ្រូកយើងរៀងបានឆ្អិនបន្តិចហើយគឺយើងចាប់ផ្ដើមដាក់គ្រឿងក្រៅរបស់យើងចូលមានដូចជាកលុងប្រាំង3មើមខ្ទឹមប្រាំង1មើមកន្លះហើយនឹងការ៉ុតបន្តិចការ៉ុតហ្នឹងគាត់ណាថាដាក់យកពណ៌ឲ្យស្អាតអញ្ចឹងណាពុកម៉ែបងប្អូនយើងព្រោះអីបើសិនជាពុកម៉ែបងប្អូនយើងញ៉ាំការ៉ុតយើងដាក់ឲ្យច្រើនទីមកតែកូនធានីក៏អត់សូវចូលចិត្តញ៉ាំការ៉ុតទេគាត់ចូលចិត្តញ៉ាំកលុងប្រាំងណាហើយសម្រាប់កលុងប្រាំងគឺធារីចិត្តមកដុំមកដុំប៉ុណ្ណឹងហើយខ្ទឹមប្រាំងគឺចិត្តបែបនេះណាហើយយើងធ្វើការឆាវាបន្តិចចឹងបន្តមកទៀតយើងក៏មានដាក់ខុនញ៉ាត់គឺដែរហើយអានេះយើងញ៉ាំស៊ុបក៏បានយើងយកមកខក៏បានអញ្ចឹងណាតែភាគច្រើននៅទីនេះគាត់យកទៅធ្វើស៊ុបញ៉ាំអញ្ចឹងណាពេលយើងញ៉ាំស៊ុបឆ្នាំភ្លើងហីក៏ប្រើអានេះបន្តពីធារីហើយរួចរាល់ហើយចាក់ទឹកចោលហើយធារីចាក់ចូលក្នុងកធុននេះហើយយើងចាក់ទឹកកៅដៅពីលើដើម្បីអស់វាហើយនេះគឺជាទឹកកៅដៅធារីដាំពូយើងធ្វើការលាងជាមួយនឹងទឹកកៅដៅអញ្ចឹងណាពុកម៉ែបងប្អូនយើងចង់លាងជាមួយនឹងទឹកត្រជាក់ក៏បានដែរភាគច្រើនគឺធារីជួយចិតយកមកស្រោចបើមិនស្រោចទេគឺធារីដាំទឹកកៅដៅស្រោចវាពីលើអញ្ចឹងហ្មងណាគឺរបស់ភាគច្រើនគឺយកមកធ្វើបែបនេះបន្ទាប់មកគឺយើងដាក់វាចូលក្នុងឆ្នាំងយើងធ្វើការឆាវាច្របល់វាញ៉ាំមហូបកូនស្រីក៏កំងហើយឥឡូវធារីធ្វើការដាក់ខាត់ស្អូបដាក់ស៊ីដូចប៊ីចេងអញ្ចឹងប៊ីចេងគេធ្វើអំពីត្រីពុកម៉ែបងប្អូនត្រីខាត់ស្អូបធារីដាក់3ស្លាបព្រាកាហ្វេគឺរូបរាងវាគ្រាប់ល្អិតទុយទុយអញ្ចឹងណាអានឹងគេហៅថាខាត់ស្អូបដាក់ស៊ីប៊ីចេងគេហៅថាគេយកគេយកថៃមកធ្វើប៊ីចេងអញ្ចឹងណានេះបន្ទាប់មកទៀតគឺធីរីដាក់ទឹកស្អ៊ីវចំនួនកន្លះវែកហើយធីរីប្រើមីលីងចំនួនមួយវែកហើយយើងប្រើស្ករក្រហមចំនួន2ស្លាបព្រាកាហ្វេហើយយើងច្របល់គ្រឿងហ្នឹងឲ្យសព្វល្អបន្ទាប់ពីយើងច្របល់សព្វល្អហើយគឺយើងយកគម្របមកគ្របវាបន្តិចសិនមកគ្របវាដើម្បីផ្ងំពុកម៉ែបងប្អូនយើងផ្ងំទុកចោលបន្តិចសិនបន្ទាប់ពីយើងរងាស់ហើយផ្ងំវាបានដល់សន្ទុះព្រៀងធំណាស់ហើយយើងមកបើកមើលវាពេលនេះដំឡូងយើងក៏ចូលជាតិល្អដែរហើយណាពុកម៉ែបងប្អូនប៉ុណ្ណឹងគឺធារីយល់ថាវាឆ្អិនជាការស្រេចហើយឥឡូវយើងបិទភ្លើងសិនមកបន្ទាប់មកទៀតគឺយើងដួសដាក់ចានបន្ទាប់មកទៀតគឺយើងរោយស្លឹកខ្ទឹមពីលើហើយនេះជាខដំឡូងបារាំងរបស់យើងគឺបានឆ្អិនរួចរាល់អស់ហើយហើយវីដេអូធីរីក៏ដល់នាទីបញ្ចប់ដែរក៏សូមអរគុណពុកម៉ែបងប្អូនធំៗចាំជួបគ្នាទៀតនៅវីដេអូវគ្គក្រោយអរគុណច្រើនជម្រាបលា